បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាវិលត្រឡប់មកកាន់វីដេអូបន្តទៀតហើយបាទគឺអំពីតម្រុយឆ្នោតយួនប៉ុស្តិ៍ A B C D ចែកជូនពុកម៉ែបងប្អូននៅទប់សងសំណាង free free ដែលគិតថ្លៃតែម្ដងបាទអញ្ចឹងមុនការតម្រុយឆ្នោតនេះពុកម៉ែបងប្អូនកុំភ្លេចជួយចុច like ក៏ដូចជា subscribe ឲ្យខ្ញុំបាទមួយផងដើម្បីទទួលបានតម្រុយឆ្នោតជារៀងរាល់ថ្ងៃបាទអញ្ចឹងមុនដល់តម្រុយថ្ងៃ27យើងមើលថ្ងៃ26យើងចូលបាន3លេខមកគ្រាប់ដែរ479បាទគុណត្រឡប់បាទយើងចូលបានគុណត្រឡប់ឯណាបាទបាទហើយនឹងចូលអូ6បាទ6ឃើញចេញច្រើនបាទអញ្ចឹងបងប្អូនបានគុណត្រឡប់3លេខបាទចូលហើយបាទឥឡូវនេះពុកម៉ែបងប្អូនអាចធ្វើការយកនេះយកតម្រុយទៅបាទបាទសម្រាប់2លេខគឺមាន57 76 76 91 91 96និង16បាទបញ្ជាក់ជូនភាសាទៀតមាន57 76 91 96និង16បាទបាទចូលដល់លេខអូខ្ញុំធ្វើការអូសនៅខ្ទង់5បាទអូសនៅខ្ទង់5អូស9និងអូសខ្ទង់10បាទកន្លែង5អូស5កន្លែង9អូស9និងកន្លែង10អូស10បាទចូលដល់3លេខបាទ3លេខគឺមាន769បាទ769 519និង376បាទនិង376បាទជាក់ជូនមាន769 519និង376បាទអញ្ចឹងបងប្អូនអាចធ្វើការ YouTube សងសំណាង free free ដែលគិតថ្លៃតែម្ដងពីខាង admin ក៏សូមអរគុណសូមជម្រាបលា។